ព្រេងនាយមានព្រាហ្មណ៍ម្នាក់ជាអ្នកប្រព្រឹត្តនៅអំពើល្អទាំងកាយវាចាចិត្តដែលស្ថិតនៅក្នុងនគរពារាណសីថ្ងៃមួយដោយរគាព្យាធិបានធ្លាក់មកលើរូបគាត់ជាហេតុធ្វើឲ្យគាត់មានជំងឺយ៉ាងធ្ងន់ហើយក៏បានហៅកូននិងប្រពន្ធខ្លួនមកផ្ដាំថាប្រពន្ធសម្លាញ់កូនទាំងពីរឪពុកប្រកាសជាមិនអាចរស់នៅចិញ្ចឹមបីបាច់ថែរក្សាមើលអូននិងកូនតទៅទៀតបានទេនេះគឺជាសច្ចធម៌ដែលមនុស្សលោកទាំងឡាយមិនអាចជៀសវាងបានឡើយពេលឪពុកស្លាប់ទៅចូលអូននិងកូនតាំងខ្លួនធ្វើនៅអំពើល្អរក្សាសិលទើបអាចរំដោះខ្លួនឲ្យផុតពីសេចក្តីទុក្ខវេទនាកុំលប់លន់ពេកកុំកើតទុក្ខពេកអ្វីគឺជាកម្មផលមានតែសេចក្តីល្អប៉ុណ្ណោះទើបមិនសាបសូន្យពុកលីហើយពុទ្ធោពុកវាហេតុអ្វីក៏មច្ចរាជមកផ្ដាច់ជីវិតពុកវាឯងនាពេលនេះទៅវិញតើឲ្យខ្ញុំនិងកូនរស់នៅយ៉ាងដូចម្ដេចបើសពថ្ងៃនេះរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកពីមុនមានពុកវាជួយរែកពុនការងារនេះប៉ុន្តែឥឡូវពុកវាទៅចោលខ្ញុំហើយតើខ្ញុំគិតយ៉ាងណាទៅព្រះអើយជួយខ្ញុំផងពុកហេតុអ្វីក៏ពុកទៅចោលកូនមិនចង់បាត់បង់ពុកទេក្រោយពីធ្វើមរណកាលទៅជាច្រើនខែនិងអំពើល្អដែលជាកម្មកុសលរបស់នាយព្រាហ្មណ៍នោះក៏បានទៅកើតជាសត្វហង្សមួយនៅឯព្រៃហិមពៀនដែលមានដុះរោមចេញមកសុទ្ធតែមាសហើយថែមទាំងបានចាំនៅជាតិកំណើតរបស់ខ្លួនទៀតផងសត្វហង្សឬសុវណ្ណហង្សនោះបានគិតថាប្រពន្ធសម្លាញ់កូនទាំងពីរបើអត់ពីឪពុកទៅតើអ្នកវេទនាប៉ុណ្ណាតើអ្នករស់នៅយ៉ាងដូចមិនដេចមិនអីទេបន្តិចទៀតនេះពុកនឹងហាស្វែងរកកូននឹងជួយកូនមិនឲ្យវេទនាទៀតឡើយពេលគិតរួចសុវណ្ណហង្សក៏បានហើរស្វែងរកប្រពន្ធកូនគ្រប់ទិសទីនៅទីបំផុតក៏បានជួបប្រទះនឹងប្រពន្ធកូនរបស់ខ្លួនដែលកំពុងតែធ្វើកិច្ចការស៊ីឈ្នួលអ្នកស្រុកដើម្បីបដូរយកអង្ករមកចម្អិនធ្វើជាអាហារចំណែកឯប្រពន្ធរបស់សត្វហង្សនោះមិនដឹងខ្លួនថាអតីតស្វាមីកំពុងតែតាមមើលខ្លួននោះឡើយក្រោយពីធ្វើកិច្ចការឲ្យគេចប់សពគ្រប់ហើយក៏និយាយនឹងកូនថាកូនល្ងាចហើយពួកយើងប្រញាប់ទៅផ្ទះបន្តិចព្រោះម៉ែដូចជាឈឺក្បាលស្រវាំងភ្នែកចាំមិនដឹងទេបើពុកឯងនៅរស់ម៉ែនឹងមានពេលខ្លះសម្រាប់មិននឿយហត់ខ្លាំងយ៉ាងនេះនោះទេមកកូនតោះយើងទៅចាស់ម៉ែស្អែកនេះម៉ែមិនបាច់មកធ្វើការទេទុកឲ្យកូនធ្វើបានហើយបើយើងខ្វះអង្គរដាំបាយយើងបបរហូបមួយពេលទៅកូនខ្លាចម៉ែឈឺខ្លាំងណាស់គឺខ្លាចម៉ែឈឺធ្ងន់ដោយឮកូននិងប្រពន្ធនិយាយដូចនោះសុវណ្ណហង្សរឹតតែមានចិត្តអាណិតដល់ប្រពន្ធនិងកូនពេកក្រៃហើយក៏បានហើរតាមរហូតទៅដល់ផ្ទះរបស់ខ្លួនពេលទៅដល់ភ្លាមសុវណ្ណហង្សបានហើរចុះបន្ទាបខ្លួនលើបង្អួចក្បែរប្រពន្ធហើយពោលថាអ្នកកើតអីបានអង្គុយសញ្ជប់សញ្ជឹងម្នាក់ឯងយ៉ាងនេះចុះប្តីអ្នកទៅណាហើយកូននោះទៅណាអស់ហើយជីសត្វហង្សចេះនិយាយចម្លែកណាស់ហង្សអើយអ្នកជាសត្វប្រហែលជាគ្មានកើតទុកអីទេខ្ញុំពិបាកចិត្តណាស់តាំងពីប្តីស្លាប់ទៅខ្ញុំមិនដែលបានអាហារហូបឆ្អែតទេខ្ញុំអាណិតតែកូនគ្នាឃ្លានណាស់ពិបាកណាស់ហើយឈប់ពិបាកចិត្តទៅចាំខ្ញុំជួយអ្នកមិនឲ្យវេទនាទៀតទេសូមអ្នកឈប់ព្រួយទៅណាសត្វហង្សបាននិយាយរៀបរាប់ប្រាប់ដល់ភរិយាខ្លួនហើយថែមទាំងជំរុះស្លាបមាស1 2ទុកឲ្យកូននិងប្រពន្ធរើសយកទៅលក់ដើម្បីចិញ្ចឹមជីវិត ព
ពេលជំរុះរួចហើយបានផ្ដាំថា សូមអូនកុំឲ្យកូនទៅស៊ីឈ្នួលគេទៀតអីហើយយកស្លាបនេះទៅលក់ចុះនឹងបានប្រាក់ទិញអង្ករម្ហូបអាហារបើចាយអស់កាលណាចាំបងនឹងមកជំរុះស្លាបមាសឲ្យទៀតឈប់គិតទៅបងលាទៅលំនៅរបស់បងវិញហើយណា អរគុណលោកប្តីហើយខ្ញុំសប្បាយចិត្តណាស់ទោះអ្នកកើតជាអ្វីក៏ដោយក៏អ្នកនៅតែគិតគូរបារម្ភដល់ខ្ញុំនិងកូនសូមអ្នកទៅចុះឲ្យបានសេចក្តីសុខយើងចាំជួបគ្នាទៀតតែអ្នកត្រូវមករកខ្ញុំព្រោះខ្ញុំមិនអាចទៅរកអ្នកបានឡើយដោយសារតែការជំរុះស្លាបរបស់សុវណ្ណហង្សជានិច្ចកាលរៀងមកធ្វើឲ្យគ្រួសារប្រពន្ធកូនមានជីវភាពធូរធារคล้ายជាអ្នកមានទ្រព្យក្រនបើនឹងគេថ្ងៃមួយដោយក្តីលោភលន់នាងជាប្រពន្ធបានគិតថាណែកូនកូនម៉ែគិតថាយើងមានមាសប្រាក់ចាយដល់សប្តាហ៍ថ្ងៃនេះក៏ព្រោះតែហងជាឪពុកឯងមកជំរុះស្លាបម្ដងម្កាលតែយើងមិនត្រូវទុកចិត្តសត្វដេរិឆាននោះទេចុះប្រសិនបើថ្ងៃណាមួយសត្វហង្សនោះមិនមកជំរុះស្លាបទេយើងប្រកាសជាគ្មានមាសប្រាក់ចាយវាបន្តទៀតហើយហេតុនេះម៉ែគិតថាពេលហង្សនោះហើរមកលើក្រោយយើងនឹងនាំគ្នាចាប់បោចរោមឲ្យអស់សម្រាប់ទុកឲ្យបានច្រើនកុំឲ្យព្រួយភ័យអត់អាហារតទៅមុខទៀតទេម៉ែកូនមិនព្រមធ្វើតាមម៉ែទេព្រោះហង្សគឺជាឪពុករបស់ខ្ញុំគាត់បានជួយយើងតាំងពីនៅជាមនុស្សរហូតដល់កើតជាសត្វហង្សទៅហើយនៅតែមកជួយផ្គត់ផ្គង់ដល់យើងទៀតកូនគិតថាទង្វើបែបនេះមិនត្រឹមត្រូវទេម៉ែកុំគិតដូចនោះអីឈប់និយាយទៅឯងជាកូនយើងជាម៉ែឯងកុំចង់បដៅអញបើអញគិតយ៉ាងម៉េចត្រូវតែធ្វើអញ្ចឹងបើឯងមិនធ្វើទុកឲ្យអញធ្វើឆាប់ចេញទៅចៃដន្យអាក្រក់ពេលកូនចេញទៅប្រកបការងារនៅខាងក្រៅផ្ទះសត្វហង្សក៏ហើរមកដល់ឃើញភរិយាខ្លួនហើយក៏ហើរបន្ទាបខ្លួនហើយថែមទាំងពោលពាក្យថាយ៉ាងម៉េចហើយអូនសុខសប្បាយទេហើយកូនទៅណាអស់ហើយខ្ញុំខានមកទីនេះយូរបន្តិចមែននេះក៏ព្រោះតែខ្ញុំមិនសូវស្រួលខ្លួនតែឥឡូវគ្រាន់បើហើយទៅខំហើរកាត់ព្យុះភ្លៀងមកមើលអូនហើយនឹងកូនឃើញសុខសប្បាយបែបនេះខ្ញុំសប្បាយចិត្តណាស់ខ្ញុំនឹងកូនសុខសប្បាយទេតែខ្ញុំនឹកណាស់គឺរូបអ្នកតែម្ដងតើខ្ញុំអាចប៉ះអ្នកបានទេឬមួយក៏មិនអាចប៉ះបានបើអញ្ចឹងអ្នកហើមកចិត្តខ្ញុំមកឲ្យខ្ញុំបានមើលរូបរាងពណ៌សម្បុរអ្នកឲ្យបានច្បាស់ម្ដងបានទេសុវណ្ណហង្សក៏សរសៀរមកចិត្តប្រពន្ធខ្លួនដោយគិតថានេះប្រហែលជានាងនឹករលឹកខ្លួនខ្លាំងណាស់ហើយមើលទៅចំណែកឯនាងជាប្រពន្ធឃើញឱកាសល្អក៏ឈោងដៃចាប់សត្វហង្សជាប់ហើយក៏បានបោចរោមស្លាបយ៉ាងពេញទំហឹងព្រមទាំងបាននិយាយថាហឹម្ដងនេះយើងនឹងមានមាសច្រើនណាស់យើងមិនភ័យខ្លាចអត់មាសប្រាក់ទៀតឡើយនៅឲ្យស្ងៀមយើងនឹងបោចស្លាប់ឯងឲ្យអស់បើឯងមិនមកនៅថ្ងៃក្រោយខ្ញុំក៏ខ្លាចទៅជាអ្នកមានដដែលមើលនៅឲ្យស្ងៀមកុំរើឲ្យសោះអូយឈឺណាស់ហេតុអ្វីក៏ធ្វើបែបនេះខ្ញុំឈឺណាស់លែងខ្ញុំទៅធ្វើបែបនេះឥតប្រយោជន៍ទេលែងខ្ញុំទៅសុវណ្ណហង្សសត្វកំសត់ប្រឹងអត់ធ្មត់ហើយរើបំរាស់យ៉ាងខ្លាំងទៅស្ទុះដើរបណ្ដើរវាបណ្ដើរទៅរកទីពួនកំបាំងពីដៃស្រីកំណាចកាតសាហាវនោះដោយក្តីអាម៉ាស់ឈឺចាប់ខ្លោចសាពេកក្រៃថ្លែងពីស្ត្រីដែលជាប្រពន្ធក្រោយពីបោចស្លាបហង្សហើយដាក់ក្នុងស្បោងមួយចងរឹតយ៉ាងជាប់ហើយនោះក្នុងចិត្តត្រេកអរជាពន់ពេកថ្ងៃមួយនោះនាងបានទៅយកស្បោងដែលធ្លាប់ដាក់ស្លាបហង្សនោះមកដើម្បីយកទៅលក់ឯផ្សារស្រាប់តែហាចាំមិននឹងហេតុអ្វីរោមស្លាបហង្សនេះបែរជាពណ៌សដូចរោមសត្វធម្មតាទៅវិញបើយ៉ាងនេះតើលក់យ៉ាងម៉េចបានគ្មានអ្នកណាគេទិញឡើយហឹប្រហែលជីមីកូនចង្រៃនោះវាលួចយកទៅលក់ទៅដឹងហៅវាសិនមីនាងមកនេះឲ្យឆាប់ចាមានការអីម៉ែមិនដេចក៏ម៉ែមុខស្លេចម្លេះម៉ែកាត់អីកុំសួរម៉ែទេដែលជាអ្នកសួរឯងវិញ
តាឯងមានលួចយកស្លាប់ហងនេះយកទៅលក់ទេហាប្រាប់ឲ្យត្រង់មកព្រោះយើងខំចាប់សត្វហងនោះពិបាកណាស់ទម្រាំតែបោចយករោមបានតែឥឡូវរោមនោះបែរជាពណ៌សដូចរោមសត្វធម្មតាទៅវិញកូនមិនដឹងទេម៉ែកូនមិនដឹងថាម៉ែបោចរោមស្លាប់ហងដែលជាឪពុកខ្ញុំអស់យ៉ាងនេះសោះអញ្ចឹងតាបានជាមួយរយៈនេះកូនពុំឃើញសត្វហងនោះមកផ្ទះទៀតម៉ែមិនបានជាម៉ែធ្វើអញ្ចឹងតិចសត្វហងនោះស្លាប់ទៅព្រួយអីពីសត្វដេរឆាននោះគិតពីខ្លួនយើងទៅតើបានប្រាក់ឯណាមកចាយបន្តទៅមុខទៀតអាសត្វចង្រៃមិនបែរជាស្លាប់ឯងបែរជាអញ្ចឹងទៅវិញថ្លែងពីសត្វហងវិញម្ដងគឺទ្រាំរស់ទាំងក្តីវេទនាទំរាំតែរោមស្លាបដោះចិត្តខ្លួនហើយបានហើរវិលត្រឡប់ទៅព្រៃហឹមពៀនវិញដោយតាំងចិត្តថាឈប់មកជួយដល់កូននិងប្រពន្ធនោះហើយព្រោះគិតថាប្រពន្ធខ្លួនលែងត្រូវការរូបគាត់ហើយគឺត្រូវការមាសប្រាក់ហើយចង់សម្លាប់រូបគាត់ទៀតចំណែកឯស្ត្រីជាប្រពន្ធនោះវិញដោយឥតគំនិតចាយវាយប្រកាក់ខុសទំនងធ្វើខ្លួនធ្លាក់ដោយសភាពដើមវិញគឺរកស៊ីខ្វះព្រឹកខ្វះល្ងាចដូចគ្រាមុននោះឯងថ្ងៃមួយនាងជាស្ត្រីប្រពន្ធហងនោះនឹកស្ដាយកំហុសខ្លួនរួចនិយាយតិចតិចម្នាក់ឯងថាអូអ្នកអើយខ្ញុំខុសហើយខ្ញុំមិនគួរសោះតើអ្នកស្លាប់ហើយឬនៅបើអ្នកស្លាប់មែនគឺខ្ញុំជាអ្នកសម្លាប់អ្នកឲ្យខ្ញុំសុំទោសខ្ញុំខុសហើយពេលនេះខ្ញុំវេទនាណាស់ថ្លែងពីសវណ្ណហង្សវិញបានទៅរស់នៅឯព្រៃបានយ៉ាងសុខសប្បាយពេកក្រៃដោយឈប់គិតនឹកនាដល់គ្រួសារទៀតហើយ